ផ្ទុះផ្អើលចាំអារម្មណ៍ថាតារាលំដាប់អេលោកជេឈូចាញ់ល្បែងបោះគូតខោអស់លុយរាប់រយលានដុល្លារនៅម៉ាកាវកាលពីថ្ងៃទី11ខែមីនាឆ្នាំ2025កន្លងទៅនៅលើបណ្ដាញសង្គម Weibo ពាក្យកន្លឹះ Jay Chou Makeu បានក្លាយជាពាក្យ trend លេខ1ដែលមានអ្នករកមើលច្រើនជាងគេការផ្ទុះផ្អើលលើ Weibo នេះដែរកើតមានក្រោយចាំអារ៉ាមមួយបានផ្អើលឡើងថាកម្ពុជាតារាចម្រៀងចិន Jay Chou បានលេងល្បែងនៅម៉ាកាវរហូតចាញ់បោះខោអស់ទ្រព្យរហូតដល់រាប់រយលានដុល្លារដើមហេតុនៃការផ្ទុះផ្អើលចាំអារ៉ាមនេះកើតចេញពីសារព័ត៌មានរបស់ប្រទេសចិនមួយដែលបានចេញផ្សាយថាតារាប្រុស3លំដាប់ឯម្នាក់បានចាញ់អស់ទ្រព្យ 1.03 លានយន់ប្រមាណជា141លានដុល្លារក្រោយចាយពេលមួយសប្តាហ៍លេងល្បែងស៊ីសងនៅកាស៊ីណូ Wienan Palace នៅម៉ាកាវសារព័ត៌មាននោះលើកឡើងទៀតថាតារារូបនោះបានដាក់បញ្ចាំផ្ទះប្រណីតរបស់លោកចំនួន3ខ្នងរួមទាំងយន្តហោះហែកជនមួយទៀតដើម្បីរ៉ាប់រងបំណុលល្បែងទៀតផងរហូតធ្វើឲ្យមហាជនចិនជាច្រើនបានដាក់ការសង្ស័យថាតារាប្រុសលំដាប់រូបនោះអាចជាតារាចម្រៀង Jay Chou ក្រោយប្រធានបទមួយនេះនៅផ្ទុះគុកខ្លាំងលើបណ្ដាញសង្គមប្រទេសចិនខាងផលិតកម្មរបស់លោក Yu Mersic ក៏បានចេញសេចក្តីប្រកាសឆ្លើយតបជុំវិញចាំអារ៉ាមនោះដែរថាប្រធានបទក្តៅលើ Weibo ថ្ងៃនេះពាក់ព័ន្ធនឹងតារាប្រុសលំដាប់ញៀនលេងល្បែងស៊ីសងនៅម៉ាកាវដែលមហាជនមួយចំនួនដាក់ការសង្ស័យថាតារានោះជា Jay Chou នោះពួកយើងសូមមកបញ្ជាក់ថាពាក្យចាំអារ៉ាមទាំងនេះគឺមិនមានពាក់ព័ន្ធនឹង Jay Chou នោះឡើយពួកយើងសូមឲ្យគ្រប់គ្នាឈប់បន្តចែកចាយព័ត៌មានមិនពិតនេះទៅទៀត